lagi manja, lagi pengen dimanja, pengen berduaan dengan dirimu saja. มันขมังเกเตเนสงสารน้อยมองมันขมังเกเตเป็นอาการได้มองมองมันสังหามันเจอเมนตรอบแต่บอกมันชวดมันจ้องจ้าเกจังมันอ่อนตรอนายเป็นอะไรน้องน้องมันอ่อนចង់បានបិចចង់បានអីទេចង់ដែរចង់ហ៎ហើយហងៃលោកគ្រូពៀនស្រួលទេស្រួលស្រួលចេញម៉ោងប៉ុន្មានចូលម៉ោងប៉ុន្មានគាត់ថាចេញម៉ោង5ចូលវិញម៉ោង6អាស៊ីយ៉ូអាស៊ីយ៉ូI see your monsters, I see your pain. Tell me your pain. ហើយមិនដឹងកិនមកយកប្រឡងឆ្នាំនឹងកណិតក៏មិនស្ទាត់រូបក៏វាស្ទើគីមីក៏វាភ្លើហើយខ្មែរក៏ផ្លាត់ប្រវត្តិក៏ផ្លិចភូមិក៏ផ្លាំងជីវៈក៏កាំងផែនដីក៏ភ្លាវនឹងកិនមកយកប្រឡងបដប់ឆ្នាំនឹងធ្វើជប៉ុនចង់គេក៏វេទនាវេទនាអូយវេទនាមកចាប់ច្បែឡៃកែកវេតនីស៊ីបាយកវេតនីប្រៀបការកវេតនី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 ក៏ដូចម៉ៃវាក៏មិនចោលកាច់ក៏ទួយ៉ានេះវាក្បត់ខែដូចជាស្នាក្បត់បេះដូងដូចជាជិះក្បត់ត្រយូងជាញ៉ាំវ៉ាក្បត់ជិះអំបងដូចទឹកម៉ាស៊ីនក្បត់ទឹកអនដូងនោះប្រុសបញ្ញាក្បត់ស្នែដំបងដូចជាទឹកក្បត់ត្រីដូចជាឆ្នាំងក្បត់សំឡរីឯម៉ក្បត់